ลูกฮุนซันโจรมกิจประชุมปิเศษอาเซียนจันสลบไปได้จันจองเคยอาเซียนอันยัดเอาเมดังนอมรับประหาโยธีภูมิโจรมผ่องได้สัญญาจัดตุกการในกิจกรรมเลือกกรรมจุนปะประชังลูกซึ่งคนทาจีเรื่องนโยบายสกรรมจุนสังคมนังสมาชิกปะประชังเก่าตุกการในกิจกรรมลูกซึ่งคนกรุษาบารมปีสวัสดิ์พิบสกรรมจุนปะประชังลูกใส่ลังทาวรีกล่าวอย่างยาโทท้ายจับบรรจุนคล้วนมกกรรมปจิวิญรวมนังปอร์มีมเซมเซนมุ้ยจำนวนตีดบาดจีบันโตตินี้ขยมบาดเมรัดสมจุนปอร์มีนเตียงนี้ปุษดาบาลูนันยงไพรมันแอสดับเจติมตรัยลูนยูรัมตรัยฮุนแซนนังโจรวมกันประชุมกัมพูลพิเศษอาเซียนจันในทั้งไอตีมาภายปีคายวิชการนี้ตามประปวนวิดีโอตอบตามการช่วยระบบพิธีในทับใดจันลูกซีจินปิงได้จีสะพิธีนนังจีเนอรีบจำกันประชุมในลางสกัดได้ประกาศปอร์เมียนบอกกระทรวงการบอร์เตกัมพูชีภาษาการปฏิการตีมาเผยมวยคาเวจิกาเอาดังท่าการประชุมกัมพูลพิเศษระเวียงอาเซียนนังจันนี้ถือหลังดำใบรำลึกดาวคูบานุสาวรีเลือกที่30ในตำแหน่งตำแหน่งได้กูสันตานีระเวียงอาเซียนนังจันกระทรวงการบอร์เตกัมพูชีเอาดังได้ท่าในขนมการประชุมนี้ถนัดดังนอมาเซียนนังประเทศในทับไดจันลูกซีจินปิงนังปีเพียสาอปีตึกดานาคุดนังรีโรมาโชบายดำใบปุ่งรึงตำแหน่งตำแหน่งระเวียงอาเซียนนังจันบันทามตีดกลายเป็นนี้เพื่อคีเปียปอนก่อนพลับดูยบอลคณีลือปัญหาดับบอลนังอันตรจีดได้ชี้จำนาบารัมนังกาบารัมรวมในระยะเปประมาณไงมุนเปบากเกิดประชุมกับปูลพิเศษนี้ประเสริฐจันบานพิยิมบรรจมบรรจรัฐมาเจกอาเซียนอ้อยอนุญาตอ้อยเมดังนอมรัฐประหารโยธีมิยันมาหรือพมีเนียดอมสนัยมิงอองเลียงอาโจรวมในขนมเกิดประชุมในบานก็ปันตายสำนักบอจันนี้รองนการจำตัวอย่างครั้งปีสำนักประเทศมาเจกอาเซียนมวยจำนวนประเทศมาเจกอาเซียนได้จำตัวตนังการบรรจมบรรจรบอจันนุรวมเมียนประเทศมาเลเซียอินโดนีเซียสิงหบุรีนังประเทศบรูไนนี้บยงตามสกัดรีการบอสซาปอร์เมียนรอยเตอร์สระบองเล่สายการปิดงายตีดับรำใบคายวิจการวิชูซีสไรมันต้อนอาเตะโตแนะนำปีกระทรวงการบริเตกัมพูชีลูกก้อยกวงดำใบสมการบัญชีอัมพีจุมฮอร์บอกกัมพูชีจุมเวรุนีบานลอยเตะกระตำม้าสายนี้อย่างนากระดอยนึกน้องกาสันตเนียตามตู้รศัพท์ระเวียงประมุกกาตูดกัมพูชีลูกประสคอนหนึ่งรัฐมนตรีทำไมในกระทรวงการบริเตจปนลูกฮายาซียูซีมาซาการปิดงายตีดับรำใบคายเวชกาเพื่อกีตั้งปีมีนตัวสนะโดยคณิธาอาเซียนมีนตัวในที่สำคัญในขนมกาช่วยประเทศภูมิสวายเราดำนอสลายวิบัติในประเทศนี้โดยสันติวิธีกาปิคายตุลากรมเมดังนอมาเซียนแต่งรับประเทศบ้านสำราญเจ็ดดอกกู้พิญญาปาลมวยมันอนุญาตเอาเมดังนอมรับประหาโยธีภูมิลูกมินอองเลียงอาโจรวมในขนมกาประชุมกับปูลประจำชั้นนำระบบอาเซียนบ้านโดยซาตายเมดังนอมโยธีรุนี้บ้านปราเจย์มันพร้อมอนุวัตตามคิดพร้อมเปลี่ยนจีไอกชันปรำจำนวนได้บ้านสำราญดอกเมดังนอมอาเซียนกาปิทงายตีมาภัยบุญไขเมซาคลองเตยปัญหาในประเทศภูมิบานคลายจีประเทศนบัตดอจำรงจำรามุยในเรื่องรอเปดมีนการประชุมกัมพูลาซินกลอยปีเมดังนอมโยเทียลูกมิงอองแรงบานดังนอมรัฐประหารโยเทียตุ่มเละรัฐปิบาจบชนาวดังนอมดานเนสไรองซังซูจีเจงปีดำนายกาปิดามค่ายกุมแพอย่างหอยนะมีนปุรัตภูมิมันตะเจียงมวยป้วนแนลอยตระบานสำรับได้ระบบโยเทียภูมิในกลอยประการรัฐประหารนี้กัมพูชีนั่งทเวจีประเทศอาเซียนประตูเว้นในชั้นนำปีปอมมาภายปีขมุนีบาลูนิงกัญญาไพรมณะสดับจิตติมตรัยนึกนอกการในได้ขยมบัตสมทลายมโนกุลดาลูนิงกัญญาเตียงอ๋อได้ตั้งแต่มีนแพะเลยพีบจมปูกาบสายระบอยยืนขยมหากจัดตกการสดับวิชูอาซีสไรคือจะเป็นในมุ้ยในสกรรมอภิประจำท้ายระบบลุงนันเนียงการควบคุมระบบลุงนันเนียงนี้หายได้ถวยยืนขย่มมีนตักจัดกันแต่คลังไทม์ทีสหนึ่งขนมกาสไฟโรนำพอดอปอร์เมียนปัดจูนลุงนันเนียงมีนแนสดับหนึ่งแนตุสนาการตัดจานการแต่ถวยยืนขย่มมีนเพียบสว่างฮับหนึ่งมุ้งมุดจีบันโตตีดบัดยืนขย่มสมอกุลตกจมุนไอ้สมันเจอลุงนันเนียงกันยะโจรวมจมรุ่นเอาสกรรมอภิพดอปอร์เมียนปัดระบบยืนขย่มนี้การตายจุกใจบันทามเตียด
លោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងព័ត៌មានដែលដាល់ឡៃមួយទៀតស្របពេលដែលរដូវកាលនៃការបោះឆ្នោតជិតឈានមកដល់ករណីឃាតកម្មមកលើសកម្មជនគណៈបពប្រឆាំងក៏ចាប់កើតមានឡើងវិញហើយករណីចុងក្រោយនេះឃាតករបានសម្លាប់សកម្មជនគណៈបពសង្គ្រោះជាតិម្នាក់នៅរាជធានីភ្នំពេញកាលពីវេលាម៉ោង1យប់ឈានចូលថ្ងៃទី21ខែវិច្ឆិកាសាច់ញាតិជនរងគ្រោះចាត់ទុកអំពើឃាតកម្មនេះថាជាប់ពាក់ព័ន្ធនឹងរឿងនយោបាយនិងស្នើឲ្យប៉ូលីសស្រាវជ្រាវចាប់ឃាតករមកផ្តន្ទាទោសឲ្យបានឆាប់រហ័សក៏ប៉ុន្តែសមត្ថកិច្ចបកស្រាយថាករណីនេះអាចជាប់ពាក់ព័ន្ធនឹងរឿងរ៉ាវគំនុំផ្ទាល់ខ្លួនបាទពីរដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះជនរងគ្រោះដែលស្លាប់នោះគឺជាយុវជនគណៈបកសង្គ្រោះជាតិខណ្ឌជ្រោយចង្វារាជធានីភ្នំពេញលោកសិនខុនអាយុ31ឆ្នាំសកម្មជននយោបាយរូបនេះត្រូវបានជន់មិនស្គាល់មុខកាប់ត្រូវជាច្រើនកបិតនៅលើដងខ្លួនបណ្ដាលឲ្យដាច់ជើងមួយចំហៀងត្រឹមភ្លៅនៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីវេលាម៉ោង1យប់ឈានចូលដល់ថ្ងៃទី21ខែវិច្ឆិកានៅត្រង់ក្បាលនិងខ្នងរបស់សាកសពមានស្នាមកបិតកាប់ដាច់ជាច្រើនកន្លែងក្មួយស្រីជនរងគ្រោះកញ្ញាវ៉ាន់ស្រីពេជ្រប្រាប់វិទ្យុអាស៊ីសេរីនៅព្រឹកថ្ងៃទី21ខែវិច្ឆិកាថាអំពើឃាតកម្មដ៏ព្រៃផ្សៃនេះជារឿងគំនុំនយោបាយព្រោះគាត់តែងតែបង្ហោះសាររឿងនយោបាយលើបណ្ដាញសង្គម Facebook និងចូលរួមឈឺឆ្អាលបញ្ហាសង្គមនិងនយោបាយដោយផ្ទាល់ផងដែរកញ្ញាបន្តថាជនរងគ្រោះជាមនុស្សស្លូតត្រង់មិនចេះផឹកស្រានិងមិនដែលមានចំនួនជាមួយអ្នកណានោះទេកញ្ញាស្នើឲ្យប៉ូលីសស្រាវជ្រាវរកចាប់ឃាតករមកផ្ដន្ទាទោសឲ្យបានធ្ងន់ធ្ងរតាមច្បាប់ខ្ញុំជាខ្លួនគាត់ខ្ញុំដឹងព្រោះគាត់សម្បត្តិខ្ញុំព្រោះគាត់វាជាទុកដាក់មួយដែរទឹកក្មួយក្ដៅហើយអ្នកនឹងភូមិអីក៏គាត់ស្រឡាញ់ស្រឡាញ់ចូលចិត្តរាប់អានគាត់ដែរគាត់ដែរមានរឿងជាមួយអ្នកណាហើយបើការគោរពពុកដែរវិញគឺគាត់ជាមនុស្សល្អនៅក្នុងគ្រួសារហ្មងពលរដ្ឋម្នាក់សុំមិនឲ្យបញ្ចេញឈ្មោះនឹងសម្លេងថ្លែងថានាយកកើតហេតុនោះជន់រងគ្រោះបានចេញទៅជុំគ្នាហូបចុកជាមួយនឹងមិត្តភ័ក្តិ4នាក់នៅសួនសាធារណៈនៅឯមាត់ទន្លេក្បែរវត្តចាស់ក្រោយមកលោកសិនខុននឹងមិត្តភ័ក្តិបានត្រឡប់មកវត្តចាស់វិញក៏ប៉ុន្តែមួយសន្ទុះក្រោយមកទៀតក៏បានចេញទៅមាត់ទន្លេម្នាក់ឯងម្ដងទៀតហើយក៏ត្រូវបានជន់ដៃដល់កាប់សម្លាប់តែម្ដងបច្ចុប្បន្នសពជនរងគ្រោះត្រូវបានសាច់ញាតិដឹកយកទៅធ្វើបុណ្យនៅឯស្រុកកំណើតនៅភូមិជេកឃុំចំប៉ានៅឯស្រុកព្រៃកបាសខេត្តតាកែវលោកសិនខុនជាសកម្មជនបកប្រឆាំងដំបងគេដែលត្រូវបានជន់មិនស្គាល់មុខលបវាយសម្លាប់ក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2021លោកសិនខុនក៏ធ្លាប់ត្រូវបានជន់ដៃដល់មានគ្នា4នាក់កាន់ដំបងទីបនិងដែករលាស់វាលោកត្រូវក្បាលបែកចិញ្ចើមខាងស្ដាំនិងបាក់ឆ្អឹងដៃឆ្វេងហូរឈាមស្រោចពេញខ្លួនដេ12ធ្នេម្ដងរួចមកហើយកាលនោះជនរងគ្រោះអះអាងថាការប្រើអំពើហិង្សាលើរូបលោកនិងលើសកម្មជនបកប្រឆាំងផ្សេងៗទៀតគឺជាការគំរាមកំហែងផ្នែកនយោបាយព្រោះលោកគ្មានទំនាស់ឬគំនុំផ្ទាល់ខ្លួនណាមួយជាមួយនរណាម្នាក់នោះទេកាលនៅមានជីវិតលោកតែងតែបង្ហោះសារទៀនទារោគយុតិធម៌និងរិះគន់លើស្ថាប័នអនុវត្តច្បាប់ដែលប្រងើយកន្តើយនៅក្នុងការតាមចាប់ខ្លួនជនដៃដល់រហូតមកដល់ពេលនេះសមត្ថកិច្ចនៅតែមិនទាន់ចាប់ជនដៃដល់មកផ្ដន្ទាទោសបាននៅឡើយទេរហូតដល់ពេលកើតមានអំពើកាប់សម្លាប់លោកម្ដងទៀតនេះតកតងនឹងបញ្ហានេះអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសីហាប្រាប់វិទ្យុអាស៊ីសេរីថាការស្លាប់នេះអាចបណ្ដាលមកពីចំនួនផ្ទាល់ខ្លួនលោកបន្តថាសមត្ថកិច្ចកំពុងតែស្រាវជ្រាវលើរឿងនេះបន្ថែមទៀតចំណែកឯករណីដែលថាជនសង្ស័យបានប្រើហិង្សាលើលោកសិនខុននាពេលកន្លងមកនោះដែលបណ្ដាលឲ្យបែកចិញ្ចើមនោះលោកថាសមត្ថកិច្ចក៏កំពុងតែស្រាវជ្រាវលើរឿងនេះដែរយ៉ាងបើថាតាមមានความស្មានជាបឋមវាអាចខ្លាយមកពីករណីគុំគួនឬក៏ករណីចំនួនណាមួយដោយថាភាពផឹកស៊ីស្រវឹងឬក៏បញ្ហាណាមួយតែយើងអត់ដឹងនិយាយតម្លៃថាយ៉ាងម៉េចនេះឥឡូវសមត្ថកិច្ចជំនាញនេះកំពុងតែធ្វើការតដើម្បីកែតម្រូវករណីអត់ព្រោះឲ្យតែករណីអីកាលាក៏ចោតចេះចោតចឹងអានេះវាជាត្រូវជាបឋមតែជាក់ស្ដែងយើងមិនអាចនិយាយតម្លៃថាយ៉ាងម៉េចព្រោះតាមលទ្ធផលនៃការស្រាវជ្រាវយើងអត់បានជាក់ឡើយ
បើទោះបីជាយ៉ាងនេះក្តីក្រុមគ្រួសារសាច់ញាតិនិងមិត្តភ័ក្តិរបស់លោកអះអាងថាលោកស៊ុនខុនជាមនុស្សស្លូតបូតចេះឈឺឆ្អាលរឿងសង្គមជាតិដូច្នេះលោកគ្មានទំនាស់ឬគំនុំផ្ទាល់ខ្លួនជាមួយអ្នកណានោះឡើយក៏ឡងមកបើទោះបីជាសកម្មជនបកប្រឆាំងរូបនេះធ្លាប់រងអំពើហិង្សាក្តីលោកតែងតែចូលរួមគាំទ្រសកម្មជនបកប្រឆាំងនិងសកម្មជនសង្គមដែលជាប់ពន្ធនាគារជាហោហែថ្មីៗនេះលោកបានទៅចូលរួមជាមួយនឹងមេដឹកនាំសហជីពលោករងឈុននិងសកម្មជនសង្គមមួយចំនួនទៀតចុះឃ្លាំមើលសវនាការនៅមុខសាលាដំបងរាជធានីភ្នំពេញក្រៅពីនេះលោកក៏តែងតែបញ្ចេញមតិរិះគន់រដ្ឋាភិបាលនៅលើបណ្ដាញសង្គមអំពីការរំលោភសិទ្ធិមនុស្សនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យព្រមទាំងសកម្មនៅក្នុងការចែកចាយព័ត៌មានតាក់ទងនឹងរឿងសង្គមនិងនយោបាយផងដែរជាមួយរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណាយល់ថាការស្លាប់នេះអាចជាប់ពាក់ព័ន្ធនឹងរឿងនយោបាយពីព្រោះលោកសង្កេតឃើញថាជនរងគ្រោះតែងតែបង្ហោះសារតាមបណ្ដាញសង្គមគាំទ្រថ្នាក់ដឹកនាំគណបកប្រឆាំងនិងរិះគន់ភាពអសកម្មរបស់រដ្ឋាភិបាលជាបន្តបន្ទាប់លោកជំរុញឲ្យសមត្ថកិច្ចស្រាវជ្រាវចាប់ឃាតករមកផ្ដន្ទាទោសតាមច្បាប់ដើម្បីកុំឲ្យជនដៃដល់ចេះតែដើរវាយសម្លាប់គេតាមតែអំពើចិត្តជាបន្តទៅទៀតអញ្ចឹងហើយគាត់ធ្លាប់រងការប្រព្រឹត្តនៅអំពើហិង្សាមកលើរូបគាត់ផងទៀតហើយរហូតដល់មានការសម្លាប់គាត់នៅវិត្រីរំលងអត្រីតនឹងទៀតអញ្ចឹងខ្ញុំយល់ថាករណីដែលកើតលើសកម្មជននយោបាយបើសិនជាសមត្ថកិច្ចចង់ជៀសផុតអំពីការចោទប្រកាន់ថាវាមិនមែនជាករណីនយោបាយលុះត្រាតែសមត្ថកិច្ចស្វែងរកជនប្រព្រឹត្តនឹងមកចាត់វិធានការតាមផ្លូវច្បាប់ហើយបញ្ជាក់អំពីមូលហេតុនៃការសម្លាប់នោះអានឹងបានទើបជៀសផុតអំពីការចោទប្រកាន់ពីសំណាក់សាធារណជនដែលគេបានតាមដាននៅក្នុងសំណុំរឿងរបស់គាត់នៅមុនអំពើឃាតកម្មនេះកើតឡើងលោកស៊ិនខុនបានសរសេរបង្ហោះប្រវត្តិរូបខ្លីរបស់លោកនៅលើ Facebook ថាលោកជាកូនកសិករក្រីក្រនៅខេត្តតាកែវក្រោយបញ្ចប់ការសិក្សាថ្នាក់ទុតិយភូមិឬក៏បាក់ឌុបលោកបានបន្តការសិក្សានៅភ្នំពេញរហូតដល់បច្ចុប្បន្នដោយស្នាក់នៅវត្តចាស់ក្នុងសង្កាត់ជ្រោយចង្វាលោកបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រឆ្នាំ2014និងបញ្ចប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៅក្នុងឆ្នាំ2017បច្ចុប្បន្នលោកកំពុងសិក្សាថ្នាក់បណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យមួយនៅក្នុងរាជធានីភ្នំពេញអំពើឃាតកម្មដ៏ឃោរឃៅលើសកម្មជននយោបាយរូបនេះត្រូវបានប្រជាពលរដ្ឋសកម្មជននយោបាយសកម្មជនសង្គមនិងសកម្មជនសិទ្ធិមនុស្សបង្ហោះសារប្រងព្រឹត្តសម្ដែងការសោកស្ដាយជាខ្លាំងនិងថ្កោលទោសចំពោះជនដៃដល់និងអ្នកដែលនៅពីក្រោយនៃអំពើឃាតកម្មនេះពួកគាត់ចាត់ទុកថាករណីនេះគឺជាឃាតកម្មនយោបាយដើម្បីគំរាមដល់សកម្មជនផ្សេងទៀតនៅក្នុងពេលដែលស្ថានភាពនយោបាយរវាងបកកាន់អំណាចនិងបកប្រឆាំងកំពុងតែតានតឹងនេះបើទោះបីជាយ៉ាងនេះក្តីពួកគាត់នៅតែជំរុញឲ្យមានការស៊ើបអង្កេតឲ្យម៉ឺងម៉ាត់ដើម្បីផ្ដល់យុត្តិធម៌ជូនជនរងគ្រោះនិងបញ្ចប់វប្បធម៌នីតិរដ្ឋភាពឬក៏ភាពគ្មានទោសពៃចំពោះជនដៃដល់ចាប់ពីពេលដែលតឡាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិមកមានសកម្មជនបកប្រឆាំងសាច់ញាតិរបស់ពួកគាត់និងមន្ត្រីអង្គការសង្គមស៊ីវិលប្រមាណជាង40នាក់ទៅហើយត្រូវបានជន់មិនស្គាល់មុខលបវាយធ្វើបាបលបគប់ឲ្យរបួសក្បាលនិងធាក់ផ្ដួលម៉ូតូបង្កឲ្យមានគ្រោះថ្នាក់នៅពេលដែលបើកបរជនរងគ្រោះទាំងនោះមានអ្នកខ្លះបានធ្លាក់ខ្លួនពីការអស់មួយជីវិតខ្លះទៀតកំពុងជាប់ពន្ធនាគារពីបទញុះញង់និងខ្លះទៀតឈឺគ្រាំគ្រាដល់ស្លាប់ក៏ប៉ុន្តែសមត្ថកិច្ចមិនទាន់បានចាប់ជនសង្ស័យណាម្នាក់មកផ្ដន្ទាទោសនៅឡើយទេខ្ញុំបាទឈ្មោះណារ៉េតវិទ្យុអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងរឿងរ៉ាវឃាតកម្មលើសកម្មជនគណៈបកប្រឆាំងលោកស៊ិនខុននេះដែរសកម្មជនសង្គមនិងសមាជិករបស់គណៈបកសង្គ្រោះជាតិថ្កោលទោសករណីជនមិនស្គាល់មុខលបកាប់សម្លាប់សកម្មជនម្នាក់គឺលោកស៊ិនខុនពួកគេហៅឃាតកម្មនេះថាគឺជារឿងនយោបាយនិងជាសារគំរាមកំហែងដល់សិទ្ធិដល់សកម្មភាពតវ៉ានិងដល់ការបញ្ចេញមតិនៅកម្ពុជាបាទលោកជីវិតារីកាព័ត៌មាននេះសកម្មជនសង្គមនិងមន្ត្រីបកប្រឆាំងសង្ស័យថាករណីសម្លាប់សមាជិកចលនាយុវជនគណបក្សសង្គ្រោះជាតិនៅសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាលោកស៊ិនខុនគឺជាឃាតកម្មផ្នែកនយោបាយហើយអាចជាប់ពាក់ព័ន្ធនឹងករណីជនមិនស្គាល់មុខ4នាក់ដែលធ្លាប់លបវាយគាត់ឲ្យរងរបួសក្បាលនិងបាក់ឆ្អឹងដៃធ្ងន់ធ្ងរម្ដងហើយកាលពីខែឧសភាកន្លងទៅប៉ុន្តែរហូតមកដល់ពេលនេះសមត្ថកិច្ចមិនទាន់បាននាំខ្លួនជនដៃដល់មកផ្ដន្ទាទោសតាមច្បាប់នោះទេប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិរាជធានីភ្នំពេញលោកមនផល្លាឲ្យដឹងថាលោកស៊ិនខុនជាមនុស្សស្លូតត្រង់ហើយសកម្មជនរូបនេះតែងតែចូលរួមរាល់សកម្មភាពរបស់គណៈបក្សសង្គ្រោះជាតិនិងសកម្មភាពតវ៉ាដោយអហិង្សានានា
លោកមនផល្លាក៏មិនជឿថាសមត្ថកិច្ចមានឆន្ទៈអាចរកមុខឃាតករដែលសម្លាប់លោកស៊ិនខុនឃើញដែរចេញមុខតែទៀមទីសេរីភាពសញ្ញាយុត្តិធម៌សង្គមនេះគឺប្រឈមមុខនឹងអាការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរនៃរបបភ្នំពេញហើយក៏អាចប្រឈមទៅនឹងការវាយប្រហារថែមទៀតរហូតដល់ពេលនេះគឺថាអាជ្ញាធរនៃរបបក្រុងភ្នំពេញមិនទាន់អនុវត្តបាននឹងការចាប់ខ្លួនជនដែលបានប្រព្រឹត្តម្នាក់ណាយកមកកាត់ទោសនោះទេអញ្ចឹងហើយខ្ញុំនៅតែមានជំនឿថាអាជ្ញាធរនៃរបបនេះគឺមិនយកចិត្តទុកដាក់ចំពោះបទឧក្រិដ្ឋដែលពាក់ព័ន្ធមកលើកម្មជនរបស់គណៈបក្សសង្គ្រោះជាតិនោះទេបាទចំណែកសកម្មជននៃចលនាស្ត្រីរបស់គណៈបក្សសង្គ្រោះជាតិប្រចាំស្រុកបាភ្នំខេត្តព្រៃវែងដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកស្រីសខ្ចីក៏ថ្កោលទោសចំពោះការសម្លាប់នេះដែរលោកស្រីសខ្ចីជឿថាការសម្លាប់លោកស៊ិនខុនពាក់ព័ន្ធនឹងរឿងនយោបាយព្រោះលោកគឺជាយុវជនដែលហ៊ានចូលរួមតវ៉ាទាមទារឲ្យតុលាការដោះលែងសកម្មជនបក្សប្រឆាំងហើយក៏ជាមុខសញ្ញាចាស់នៃការលោបវាយពីសំណាក់ជនមិនស្គាល់មុខផងដែរជាការសម្លាប់ដោយសាហាវព្រីផ្សៃបំផុតដែលមនុស្សធម្មតាគឺមិនអាចធ្វើបានទេក្រៅពីពួកសត្វដេរីឆានអញ្ចឹងខ្ញុំក្នុងនាមជាយុវជនម្នាក់ក្នុងនាមជាឈាមជ័រជាខ្មែរដូចនេះគឺខ្ញុំមានការសោកស្ដាយនៅការបាត់បង់អាយុជីវិតរបស់សកម្មជនគណបក្សសង្គ្រោះជាតិណាសូមថ្កោលទោសដាច់អហង្ការតែម្ដងចំពោះរបបប្រុងប្រយ័ត្នដែលបានធ្វើបាបទុកបុកម្នេញគាត់វាយម្សាហើយដូចគ្នានេះដែរសមាជិកក្រុមស្ត្រីក្លាហានម្នាក់ដែលទើបបានចេញពីពន្ធនាគារគឺលោកស្រីលឹមសានក៏សោកស្ដាយចំពោះការសម្លាប់លោកស៊ិនខុននេះដែរលោកស្រីបារម្ភថាប្រសិនបើសមត្ថកិច្ចនៅតែមិនអាចចាប់ជនដៃដល់បានទេសកម្មជននយោបាយនិងសកម្មជនសង្គមជាច្រើនទៀតអាចនឹងត្រូវរងគ្រោះជាបន្តបន្ទាប់ខ្ញុំជាប្រជាពលរដ្ឋតែមិនអាចទទួលយកបានទេមិនដែលចាប់បានពីតកតែតែតែរត់ខ្លួនចំណាយតអ្នករងគ្រោះនៅតរងគ្រោះរហូតតរងទីកខជួយពួកខ្ញុំមិនបានអញ្ចឹងខ្ញុំជាប្រជាពលរដ្ឋខ្ញុំមានតកសោកស្ដាយនឹងទង្វើដែលធ្វើប្រៃស្ាយរបស់ខ្ញុំមុនឃាតកម្មនេះ3ថ្ងៃគឺកាលពីថ្ងៃទី17វិច្ឆិកាលោកស៊ិនខុនបានទៅចូលរួមក្លាមមើលសវនាការរបស់សកម្មជនបកប្រឆាំងចំនួន17នាក់នៅសាលាដំបូងរាជធានីភ្នំពេញជាមួយអតីតអ្នកជាប់ឃុំបកប្រឆាំងនិងប្រធានសហភាពសហជីពកម្ពុជាលោករងឈុនលោករងឈុនយល់ថាឃាតកម្មនេះឆ្លុះបញ្ចាំងឲ្យឃើញពីសមត្ថកិច្ចរបស់អាជ្ញាធរកម្ពុជាថានៅមានកម្រិតលោកជំរុញឲ្យសមត្ថកិច្ចទប់ស្កាត់កុំឲ្យមានឃាតកម្មលើសកម្មជននិងអ្នកនិយមប្រជាធិបតេយ្យបន្តទៀតលោករងឈុនហៅការសម្លាប់លោកស៊ិនខុនជាករណីធ្ងន់ធ្ងរនិងជាការគំរាមកំហែងដល់សកម្មជនសង្គមផ្សេងទៀតសម្លាប់ត្រូវប្រព័ន្ធវាមិនមែនជាការធ្វើឲ្យយើងបន្តិចទៅអាក់ដែលគេថាសកម្មភាពរបស់យើងទេបាទបើគាត់ថាការដែលយើងធ្វើការងារយើងត្រូវតែមានថាបាត់បែនមានភាពឆ្លាតវៃបន្តទៅទៀតប៉ុន្តែឲ្យថាមកបង្អាក់ឬបញ្ឈប់ការងាររបស់យើងអាហ្នឹងมันអាចទៅបានទេបើយើងនៅតែបន្តបេសកកម្មដើម្បីស្វែងរកសិទ្ធិសេរីភាពប្រជាធិបតេយ្យជួយប្រជាពលរដ្ឋខ្មែរបន្តទៀតក្រុមសកម្មជននយោបាយនិងសកម្មជនសង្គមទាំងនេះអំពាវនាវដល់អាជ្ញាធរឲ្យស៊ើបអង្កេតដោយឯករាជ្យមិនលំអៀងនិងប្រកបដោយប្រសិទ្ធភាពចំពោះឃាតកម្មលើសកម្មជននយោបាយរូបនេះដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនិងលុបបំបាត់វប្បធម៌និទានភាពបើពុំដូច្នោះទេរដ្ឋាភិបាលនឹងជៀសមិនផុតពីការរិះគន់កាន់តែខ្លាំងពីសាធារណជនទោះជាយ៉ាងណាកន្លងទៅករណីអំពើហិង្សាអំពើឃាតកម្មលើបុគ្គលល្បីៗដែលរិះគន់រដ្ឋាភិបាលដូចជាសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយសកម្មជនប្រៃឈើអ្នកកសែតអ្នកវិភាគនយោបាយនិងប្រសង់ជាដើមកម្រឃើញអាញាធរនាំខ្លួនជន់ដៃដល់មកផ្ដន់ទោសតាមច្បាប់ណាស់អាញាធរតែងបកស្រាយដោយគ្មានភស្តុតាងថាករណីហិង្សានិងឃាតកម្មទាំងនោះគឺជារឿងទំនាស់បុគ្គលមិនមែនជារឿងនយោបាយឡើយប៉ុន្តែសហគមន៍ជាតិនិងអន្តរជាតិតែងរិះគន់ថាករណីទាំងនោះគឺពាក់ព័ន្ធនឹងនយោបាយទើបអាជ្ញាធររកជនដៃដល់មិនឃើញដែលនាំឲ្យសង្គមកម្ពុជាក្លាយជាកន្លែងគ្មានសុវត្ថិភាពនិងកំពុងតែញោមញីដោយវប្បធម៌និទានភាពខ្ញុំជីវិតាអាស៊ីសេរីបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីដំណើរគ្នានឹងការស្ដាប់កម្មវិធីផ្សាយរបស់ Visual Asia ស្រីតាមបណ្ដាញសង្គម Facebook និង YouTube លោកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់ Visual Asia ស្រីតាមរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះតាមរយៈរលកធារកាសខ្លី 9390 kHz
ស្មើនឹងកម្ពស់32ម៉ែត្រនិង11850គីឡូហឺតស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390គីឡូហឺតស្មើនឹងកម្ពស់32ម៉ែត្រនិង15155គីឡូហឺតស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់ Visual Asia ស្រីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទព័ត៌មានតកតងនឹងការបន្តធ្វើទុកបុកម្នេញមកលើសកម្មជនគណៈបក្សសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសវិញម្ដងបាទគ្រួសារមេឃុំគណៈបក្សប្រឆាំងព្រួយបារម្ភអំពីសវត្ថិភាពលោកស្រីលាញ់ថាវរីជាខ្លាំងដោយសារតែពួកគាត់មិនទាន់បានទទួលដំណឹងណាមួយពីអាជ្ញាធរខ្មែរថាតើលោកស្រីកំពុងជាប់ឃុំនៅទីកន្លែងណានៅឡើយទេបន្ទាប់ពីអាជ្ញាធរថៃបានចាប់បញ្ជូនលោកស្រីមកឲ្យអាជ្ញាធរកម្ពុជាកាលពីព្រឹកថ្ងៃទី20ខែវិច្ឆិកាតបតាមសំណើរបស់រដ្ឋាភិបាលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមន្ត្រីសង្គមស៊ីវិលចាត់ទុកករណីចាប់និងឃុំខ្លួនដោយមិនបានជូនដំណឹងឬផ្ដល់ព័ត៌មានដល់គ្រួសារពួកគេនេះថាគឺជាការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរក្រុមគ្រួសាររបស់លោកស្រីលាញ់ថាវរីដែលជាមេឃុំជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិនៅឃុំរស័យក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យមិនទាន់ដឹងថាអាជ្ញាធរឃុំខ្លួនលោកស្រីនៅកន្លែងណាបានច្បាស់លាស់នៅឡើយទេក្រោយពេលអាជ្ញាធរថៃបានចាប់បញ្ជូនលោកស្រីទាំងបញ្ញាបញ្ញាលមកអាជ្ញាធរខ្មែរតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីថ្ងៃទី20ខែវិច្ឆិកាប្តីរបស់លោកស្រីលាញ់ថាវរីគឺលោកផិនរ៉ាដងប្រាវិឈូស៊ីស្រីថារហូតមកដល់ល្ងាចថ្ងៃទី21ខែវិច្ឆិកាលោកបានដឹងតាមរយៈមិត្តភ័ក្តិបំណោះត្រឹមតែថាអាជ្ញាធរថៃបានចាប់បញ្ជូនប្រពន្ធរបស់លោកពីច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតទៅឲ្យស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យចំណែកអាជ្ញាធរមានសមត្ថកិច្ចកម្ពុជាវិញនៅមិនទាន់បានជូនដំណឹងឬបញ្ជាក់ពីមូលហេតុនៃការចាប់ខ្លួននិងសុកទុកឬទីកន្លែងឃុំខ្លួនប្រពន្ធរបស់លោកឲ្យបានច្បាស់លាស់ដល់ក្រុមគ្រួសារនៅឡើយទេលោកបន្តថានៅពេលដែលអាជ្ញាធរចាប់ខ្លួនប្រពន្ធរបស់លោកដែលមិនបានផ្ដល់ដំណឹងបែបនេះធ្វើឲ្យលោកព្រួយបារម្ភជាខ្លាំងលោកមើលឃើញថាករណីនេះធ្វើឡើងដោយលក្ខកំបាំងព័ត៌មានដូច្នេះលោកទទូចដល់អាជ្ញាធរកម្ពុជាឲ្យជួយផ្ដល់ដំណឹងមកក្រុមគ្រួសារដើម្បីឲ្យពួកគាត់អស់ក្តីបារម្ភលោកបន្តស្នើដល់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជានិងអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិឲ្យជួយតាមដានករណីនេះផងជួយតាមដានហើយគេយកទៅណាមែនទែនហើយក៏បើចាប់គុកគេចាប់នៅណាទៅហើយសុខភាពគេនឹងតែមិនឲ្យពីនេះប៉ុន្តែរឿងនឹងគឺគេលាក់តាំងពីគេមកចាប់មុនដំបូងគេប្រាប់ថារឿងនឹងគេលាក់មកសម្បីតែត្រួតហើយប៉ូលីសថៃគេលាក់ដែរមិនប្រាប់មិនអីមកគឺអ្នកនៅនេះចាំទៅទៅនឹងក៏ដឹងរឿងនឹងអីទេនេះវិឈូស៊ីស្រីមិនអាចតកតងแนะនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនដើម្បីសាកសួរអំពីបញ្ហានេះបាននៅឡើយទេគិនមកទល់នឹងម៉ោងផ្សាយនេះដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលចំណែកស្នងការនគរបាលខេត្តបន្ទាយមានជ័យលោកសិតឡោះប្រាប់វិឈូស៊ីស្រីថាលោកនៅតែមិនទាន់បានដឹងអំពីករណីចាប់ខ្លួនសកម្មជនគណបក្សប្រឆាំងពីប្រទេសថៃបញ្ជូនមកកម្ពុជាវិញនេះទេខ្ញុំនៅនិយាយពីតដែលកិច្ចការងារនឹងខ្ញុំក្រាប់អត់បានទេណាការងារអាញាធរថៃទីជូននោះសោកអ្នកដែលគេទទួលបន្តចោះខ្ញុំអត់បានដឹងរឿងនឹងទេទាំងបងទទួលភាគីដែលពាក់ព័ន្ធទៅតែមិនជឿនោះអ្វីដែលខ្ញុំប្រាប់បងព្យាយាមចង់ដឹងបងអញ្ជើញចូលស្នងការដ្ឋានមកមើលដូចជាអល់មុខនគរបាលណាដែលបងឃើញក្នុងរូបថតឲ្យខ្ញុំណាដើម្បីគិតបំភ្លឺរឿងនឹងឲ្យតែម្ដងលោកស្រីលាញ់ថាវរីគឺជាមេឃុំជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិនៅឃុំរស័យក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យកាលពីឆ្នាំ2017លោកស្រីបានរស់នៅភៀសខ្លួននៅក្នុងប្រទេសថៃអស់រយៈពេលជាង4ឆ្នាំហើយត្រូវបានទទួលស្គាល់ឋានៈជាជនភៀសខ្លួនដោយដំស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិជនភៀសខ្លួនឬហៅកាត់ថា UNHCR ប្រចាំនៅប្រទេសថៃទន្ទឹមនឹងនេះលោកស្រីធ្លាប់ចូលរួមសកម្មភាពគាំទ្រគណបក្សសង្គ្រោះជាតិជាពិសេសគាំទ្រដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីមកកម្ពុជាវិញកាលពីឆ្នាំ2019លោកស្រីត្រូវបានតុលាការចាត់ប្រកាសនៅក្នុងសំណុំរឿងរួមគំនិតក្បត់ជាមួយថ្នាក់ដឹកនាំនិងសកម្មជនគណបក្សសង្គ្រោះជាតិជាង100នាក់ផ្សេងទៀតអាជ្ញាធរថៃបានចាប់ខ្លួនលោកស្រីកាលពីថ្ងៃទី19ខែវិច្ឆិកានិងបញ្ជូនខ្លួនលោកស្រីទៅកម្ពុជាវិញតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីព្រឹកថ្ងៃទី20ខែវិច្ឆិកាការចាប់ខ្លួននេះធ្វើឡើងក្រោយពេលអាជ្ញាធរថៃទើបតែបានចាប់ខ្លួនសកម្មជនគណបក្សប្រឆាំង2នាក់
ដែលមានឋានៈជាជនភៀសខ្លួនគឺលោកវឿងសំណាងនិងលោកវឿនវាសនាហើយក្រញូងប្រៃឡង់បញ្ជូនទៅអញ្ញាធរដ្ឋាភិបាលលោកហ៊ុនសែនយកទៅដាក់ពន្ធនាគារជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមាតមានប្រសាសន៍ថាការចាប់ឬឃុំខ្លួនដោយមិនបានជូនដំណឹងឬផ្ដល់ព័ត៌មានដល់ក្រុមគ្រួសាររបស់ពួកគេគឺជាការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរលោកយល់ថាការចាប់បញ្ជូនសកម្មជនគណបកប្រឆាំងពីប្រទេសថៃដែលទទួលស្គាល់ដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬ UNHCR ជាបន្តបន្ទាប់នេះបង្ហាញថាស្ថានភាពនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជាហាក់មិនទាន់ប្រសើរនៅឡើយទេយើងទទួលឲ្យមានការដាល់ព័ត៌មានសម្រាប់ក្រុមគ្រួសារអំពីការឃុំខ្លួនឬក៏កន្លែងឃុំខ្លួនរបស់គាត់ឲ្យក្រុមគ្រួសារបានដឹងព្រោះនេះវាជាសិទ្ធិរបស់គាត់ជាសិទ្ធិដែលគ្មានអ្នកណាហាមគាត់ទេហើយជាការទទួលខុសត្រូវផងដែរហើយជូនតាមរបស់អាជ្ញាធរពាក់ព័ន្ធដើម្បីឲ្យក្រុមគ្រួសារគេបានដឹងតើតោងតនឹងការចាប់បញ្ជូនជនភៀសខ្លួនខ្មែរពីប្រទេសថៃទៅកាន់ប្រទេសកម្ពុជាវិញជាបន្តបន្ទាប់នេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR ប្រចាំប្រទេសថៃសោកស្ដាយនិងថ្កោលទោសចំពោះរដ្ឋាភិបាលថៃនិងរដ្ឋាភិបាលកម្ពុជាថាកំពុងរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរដែលមិនអាចទទួលយកបានឡើយលើពីនេះទៀតអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិទាមទារឲ្យអាជ្ញាធរថៃត្រូវតែលើកកម្ពស់កិច្ចការពារជនភៀសខ្លួនបានលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីអតីតអ្នកជាប់ឃុំមួយចំនួនបានទម្លាយអំពីភាពមិនប្រក្រតីជាច្រើននៅក្នុងពន្ធនាគារព្រៃសរនិងពន្ធនាគារពេស៊ីដូចជាការផ្ដល់របបអាហារគ្មានស្តង់ដានិងការលក់ដូរអីវ៉ាន់មានតម្លៃថ្លៃជាដើមពួកគាត់ស្នើឲ្យពន្ធនាគារបញ្ចុះតម្លៃអីវ៉ាន់ដើម្បីជួយកាត់បន្ថយការចំណាយនិងបញ្ហាលំបាកលំបិនរបស់អ្នកជាប់ឃុំតាមមន្ត្រីពន្ធនាគារនៃក្រសួងមហាផ្ទៃឆ្លើយតបបែបណានឹងមានដំណោះស្រាយយ៉ាងដូចម្តេចខ្លះជុំវិញការចោទប្រកាន់ទាំងនេះបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីនៅក្នុងរឿងរ៉ាវដាច់ដライមួយទៀតអញ្ញាធមមានសមត្ថកិច្ចក្រុងប៉ោយប៉ែតនៃខេត្តបន្ទាយមានជ័យកំពុងបន្តតាមចាប់អ្នកពាក់ព័ន្ធករណីក្រុមបងធំបាញ់បោះគ្នាកាលពីយប់រំលងអាធ្រាត្រឈានចូលដល់ថ្ងៃទី21ខែវិច្ឆិកាអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីប្រាវិសុអាស៊ីស្រីកាលពីយប់ថ្ងៃទី21ខែវិច្ឆិកាថារឿងនេះព្រះរាជអាជ្ញាកំពុងប្រមូលព័ត៌មានដើម្បីចាត់វិធានការតាមផ្លូវច្បាប់ទោះជាយ៉ាងណាលោកថាលោកពុំមានព័ត៌មានដែលថាមន្ត្រីកងរាជអាវុធហត្ថម្នាក់បានស្លាប់នៅក្នុងហេតុការណ៍បង្ក្រាបករណីបាញ់បោះនោះទេសារព័ត៌មានក្នុងស្រុកបានចុះផ្សាយថាកាលពីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី21ខែវិច្ឆិកាសមត្ថកិច្ចបានដាក់កម្លាំងចម្រុះបង្ក្រាបករណីបាញ់បោះរបស់ក្រុមបងធំដែលជាជនជាតិថៃនៅក្នុងភូមិក្បាលស្ពានសង្កាត់ប៉ោយប៉ែតត្រង់ចំណុចទឹកពុះកាស៊ីណូផ្កាយ5ប្រភពដដាលបានស្រង់សម្ដីរបស់មេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យលោកបោនប៊ិនមកចុះផ្សាយថាអាជ្ញាធរបានចាប់ខ្លួនមនុស្ស15នាក់និងកំពុងតាមចាប់មនុស្សជាច្រើននាក់ទៀតលោកថាក្រុមប្រដាប់អាវុធទាំងនោះបានគប់ដបនិងបាញ់ស្រោចលើសមត្ថកិច្ចធ្វើឲ្យរបួសកម្លាំងកងរាជអាវុធហត្ថចំនួន3នាក់នៅក្នុងនោះមានម្នាក់រងរបួសធ្ងន់បាឡូណានីងប្រិមម្នាក់ស្ដាប់ជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងករណីឆ្លងនិងស្លាប់ដោយសារជំងឺ COVID-19 វិញម្ដងបានអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជាង 2,900 អ្នកហើយក្រោយពីអ្នកជំងឺចំនួន4អ្នកទៀតបានស្លាប់ក្នុងនោះមាន3អ្នកមិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន41អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលនៅលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះទេបាត់គិតត្រឹមព្រឹកថ្ងៃទី21ខែវិច្ឆិកាម្សិលមិញកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 120,000 នាក់នៅក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់
បាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញម្ដងបាទគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលបានបង្កើតឡើងដោយអតីតមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រុមបញ្ញវន្តនោះទទួលបានអាសនៈក្រុមប្រឹក្សាចំនួន3ឃុំនៅទូទាំងប្រទេសនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2017កន្លងទៅក្នុងចំណោម3ឃុំនោះមានមួយឃុំស្ថិតនៅក្នុងខេត្តរតនគិរីគឺឃុំប៉ាតេដែលជាតំបន់សម្បូរដោយជនជាតិដើមភាគតិចរស់នៅតើក្រុមប្រឹក្សាឃុំប៉ាតេនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានសម្រាប់បានសមិទ្ធផលសំខាន់សំខាន់អ្វីខ្លះហើយពួកគាត់បានត្រៀមខ្លួនយ៉ាងដូចម្តេចដែរសម្រាប់ការបោះឆ្នោតឆ្នាំ2022ខាងមុខនេះបាទពីរដ្ឋធានី Washington លោកមួងណារ៉េតរីកាពឹកស្ដាព័ត៌មាននេះឃុំប៉ាតេស្រុកអូយ៉ាដាវខេត្តរតនគិរីមានអាសនៈក្រុមប្រឹក្សាឃុំចំនួន5នៅក្នុងនោះ3អាសនៈគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជានិង2អាសនៈទៀតគ្រប់គ្រងដោយគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកប្រជាជនកម្ពុជាទទួលបានតំណែងជាមេឃុំជំទប់ទី1និងសមាជិកក្រុមប្រឹក្សាម្នាក់រីឯគណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញគណៈបកនេះកាន់ការងារជាជំទប់ទី2និងសមាជិកក្រុមប្រឹក្សាម្នាក់ជំទប់ទី2ខុំប៉ាតេកូតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកខ្លានភួនឲ្យវិទ្យុអាស៊ីសេរីដឹងថារយៈពេល4ឆ្នាំមកនេះឃុំរបស់លោកសម្រាប់បានសមិទ្ធផលជាច្រើនដូចជាការគៀកររដ្ឋវិការដើម្បីជួសជុលនិងកសាងផ្លូវលំនៅក្នុងឃុំការដោះស្រាយវិវាទដីធ្លីក្រៅប្រព័ន្ធតុលាការការសម្របសម្រួលឲ្យប្រជាពលរដ្ឋទទួលបានកម្ចីការវាស់វែងទទួលស្គាល់ដីធ្លីដែលប្រជាពលរដ្ឋកាន់កាប់និងការផ្តល់សេវាសាធារណៈដទៃទៀតលោកបញ្ជាក់ថាសមិទ្ធផលទាំងនេះកើតចេញពីកិច្ចសហការល្អរវាងក្រុមប្រឹក្សាឃុំទាំងពីរគណៈបកពីព្រោះលោកថារាល់សេចក្តីសម្រេចចិត្តនៅក្នុងឃុំសុទ្ធតែធ្វើឡើងដោយការពិគ្រោះយោបល់គ្នាយើងបានប្រឹងប្រែងទាំងពីរគណៈបកយើងបានចុះទល់គ្រប់អត្តមានបញ្ហាក្នុងសហគមន៍ហើយយើងក៏បានជួយបំពេញសេវាសាធារណៈក្នុងស្លាឃុំអីក្នុងនាមជាជំទប់ទី2យើងបានជួយការងារច្រើនទៅលើការបំពេញបែបបទឯកសារជាមួយស្មានឬជំនួយការឃុំខុំប៉ាតេមានភូមិចំនួន4និងមានពលរដ្ឋសរុបជិត800គ្រួសារដែលស្មើនឹងជិត 3,000 នាក់ប្រជាពលរដ្ឋភាគច្រើនគឺជាជនជាតិដើមភាគតិចរាយដែលប្រកបមុខរបរធ្វើស្រែចម្ការដាំដំឡូងមីនិងស្វាយចន្ទីជាដើមពលរដ្ឋម្នាក់នៅខុំប៉ាតេលោកវិរៈសង្កេតឃើញថានៅក្នុងអាណត្តិទី4នេះឃុំរបស់លោកមានការរីកចម្រើនគួរឲ្យកត់សម្គាល់នៅពេលដែលមានវត្តមានរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកថ្លែងទៀតថាក្រុមប្រឹក្សាឃុំទាំងពីរគណៈបកហាក់ដូចជាយកចិត្តទុកដាក់នៅក្នុងការបម្រើផលប្រយោជន៍ប្រជាពលរដ្ឋជាធំលោកបញ្ជាក់ថាភាពខុសគ្នារវាងភាគីទាំងពីរគឺខាងគណៈបកប្រជាជនកម្ពុជាមានធនធានច្រើនទាំងលុយកាក់និងធនធានមនុស្សស្របពេលដែលគណៈបកប្រជាធិបតេយ្យមូលដ្ឋានមានធនធានតិចជាងក៏ប៉ុន្តែពួកគេស្គាល់ទុកកង្វល់និងទទួលយកមតិយោបល់របស់ប្រជាពលរដ្ឋច្រើនជាងប្រជាទៅអណត្តិមុននេះអណត្តិនេះជាលឿនជាងមុនហើយស្វាសន្តិសុខសង្គមមើលទៅស្ដៅជាងមុនព្រោះអណត្តិមុនមិនដូចឲ្យមានអាពើទេព្រោះតាមនេះមានបច្ចេកគ្នាទេមានគណៈបកទីធ្វើការសង្គមសកម្មអញ្ចឹងចុងប្រកបពឹងប្រែទាំងអស់គ្នាណាតតងទៅនឹងការបំពេញមុខងារជាមន្ត្រីមូលដ្ឋានបម្រើប្រយោជន៍ប្រជាពលរដ្ឋនេះជំទប់ទី2ខុំប៉ាតេលោកខ្លានភួនបញ្ជាក់ថាខាងលោកនឹងមន្ត្រីកូតាគណៈបកប្រជាជនកម្ពុជាសហការគ្នាយ៉ាងពេញលិញដោយមិនមានភាពល្អកកអ្វីនោះទេក៏ប៉ុន្តែចំណុចមួយដែលលោកមិនពេញចិត្តនោះគឺតតងនឹងសេរីភាពខាងនយោបាយលោកខ្លានភួនអះអាងថាមេឃុំនិងក្រុមប្រឹក្សាខាងគណៈបកប្រជាជនកម្ពុជាព្រមទាំងប៉ូលីសប៉ោះច្រើនតែសួរនាំពួកលោកនឹងតាមឃ្លាំមើលនៅពេលដែលថ្នាក់ដឹកនាំឬក្រុមការងាររបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានចុះមកឃុំប៉ាតេម្ដងម្ដងក្នុងនាមខ្ញុំផ្ទាល់ជាជំទប់ទី2និងជាមន្ត្រីជីដភីក្នុងឃុំតេក៏មិនសប្បាយចិត្តចំពោះទៅធ្វើដែលគេធ្វើចង់ដឹងចង់ឮដោយសារក្នុងនាមជាគណៈបកនីមួយៗចង់ជួបផ្ទាល់សកម្មជនរបស់ខ្លួនគឺគេជជែកគេចង់ដឹងចង់ឮគឺតាមដានតាមអីទាំងអានោះបញ្ហានឹងឆ្លើយតបនឹងរឿងនេះមេឃុំប៉ាតេលោកឆៃធីថ្លែងថាការសួរនាំកន្លងមកនោះគឺដោយសារខាងក្រុមការងាររបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនបានជូនដំណឹងមកអាជ្ញាធរឃុំជាមុនលោកអះអាងថានេះគឺជាការអនុវត្តទូទៅដែលលោកថាសូម្បីតែក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះមកធ្វើសកម្មភាពនៅមូលដ្ឋានក៏ត្រូវតែជូនដំណឹងមកខាងអាជ្ញាធរឃុំជាមុនដែរតើតោងនឹងការគ្រប់គ្រងរដ្ឋបាលឃុំវិញលោកឆៃធីទទួលស្គាល់ថាសមិទ្ធផលដែលខាងឃុំសម្រេចបានក៏មានការចូលរួមចំណាយពីក្រុមប្រឹក្សាកូតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែរយើងប្រឹងប្រែងបំរើជូនពលរដ្ឋក្នុងនោះក៏មានគណៈបកមូលដ្ឋានដូចគ្នា
ដែលមានទួលនីតិជាព្រមប្រសាខុំជំទប់ខុំហើយក៏ជួយចូលរួមសហការផងដែរបាទអានោះជាការខិតខំរបស់យើងក្នុងនាមរដ្ឋបាលខុំបាទជំវិញកិច្ចសហការល្អរវាងក្រុមប្រឹក្សាឃុំមកពីគណៈបកផ្សេងគ្នានេះមន្ត្រីអង្គការសង្គមស៊ីវិលគូបញ្ជាក់ថានេះគឺជាចំណុចគន្លឹះនៃការអភិវឌ្ឍនៅក្នុងមូលដ្ឋានអ្នកសម្របសម្រួលផ្នែកអង្គការនៃអង្គការឃុំហ្វ្រែលោកកនសវាងមានប្រសាសន៍ថាការដឹកនាំនៅឃុំប៉ាតេនេះអាចផ្ដល់ជាគំរូល្អមួយដល់គណៈបកនយោបាយលោកថាករណីនេះបង្ហាញថាការដឹកនាំនៅមូលដ្ឋានត្រូវការសម្លេងពហុបកការយោគយល់គ្នានិងការផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកលោកថាមេរៀនសំខាន់មួយទៀតនោះគឺការដាក់បេក្ខជនដែលមានសក្តានុពលនឹងជួយជំរុញដំណើរការអភិវឌ្ឍមូលដ្ឋានកាន់តែឆាប់រហ័សនៅក្នុងឃុំបាត់ទេហ្នឹងអ្វីដែលខ្ញុំមើលឃើញថែមទៀតគឺថាលោកឆៃធីហ្នឹងក៏គាត់មិនមែនជាអ្នកដែលចេញមកពីកងកម្លាំងប្រដាប់អាវុធទេគឺជាសមាជិកចេញមកពីអង្គការសង្គមស៊ីវិលគាត់ធ្លាប់ធ្វើការងារតស៊ូមន្តីការងារខាងផ្នែកច្បាប់ហើយក៏ពិសាផ្សេងមួយទៀតមកពីខាង GDP ក៏ជាយុវជនក៏ជាអ្នកដែលរៀនសូត្រដែរអញ្ចឹងចំណុចនេះហើយដែលជាគំរូមួយដែលគួរតែពិនិត្យនិងពិចារណាបាទសម្រាប់ការដាក់បេក្ខភាពនេះមេឃុំប៉ាតេកូតាគណៈបកប្រជាជនកម្ពុជាលោកឆៃធីគឺជាអតីតអ្នកការពារសិទ្ធិមនុស្សដែលធ្លាប់កាន់តួនាទីជាអ្នកសម្របសម្រួលសមាគមអាត6ប្រចាំខេត្តរតនគិរីរាយជំទប់ទី2កូតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកក្លានភួនវិញលោកគឺជាជនជាតិដើមភាគតិចចារាយនៅឃុំប៉ាតេនេះលោកមានអាយុ32ឆ្នាំនិងជាយុវជនដែលសកម្មនៅក្នុងកិច្ចការសហគមន៍ជាអ្នកការពារសិទ្ធិជនជាតិដើមភាគតិចនិងជាគ្រូបង្រៀនតាមសហគមន៍ដោយឡែកក្រុមប្រឹក្សាឃុំ3អ្នកផ្សេងទៀតពួកគាត់ក៏សុទ្ធសឹងតែជាជនជាតិដើមភាគតិចចារាយនៅក្នុងឃុំប៉ាតេនេះដូចគ្នាជំទប់ទី2ឃុំប៉ាតេលោកក្លានភួនឲ្យដឹងថាលោកបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការឈរឈ្មោះជាបេក្ខជនមេឃុំប៉ាតេសម្រាប់គណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ខាងមុខលោកមើលឃើញថាឃុំប៉ាតេនៅមានបញ្ហាចោតមួយចំនួនទៀតដែលមិនទាន់ដោះស្រាយបានគឺពលរដ្ឋខ្វះបច្ចេកទេសនៅក្នុងការដាំដុះនិងខ្វះប្រព័ន្ធធារាសាស្ត្រលោកបញ្ជាក់ថាបើគណៈបកប្រជាធិបតេយ្យមូលដ្ឋានឈ្នះឆ្នោតដឹកនាំឃុំប៉ាតេលោកនឹងស្វែងរកអ្នកបច្ចេកទេសកសិកម្មឲ្យមកជួយបដិសម្បដាលប្រជាពលរដ្ឋនៅក្នុងសហគមន៍ដើម្បីកែប្រែរបៀបធ្វើកសិកម្មរបស់ពួកគាត់ទន្ទឹមគ្នានេះលោកក៏បដិញ្ញាបើកលំហសេរីភាពខាងនយោបាយដល់ពលរដ្ឋនៅក្នុងសហគមន៍ឲ្យបានពេញលេញផងដែរខ្ញុំបាទមុងណារ៉េត With you AC សេរីប្រធានី Washington បាទលោកណានីងប្រិមម្នាក់ស្ដាប់ជាទីមេត្រីរឿងរ៉ាវពាក់ព័ន្ធនឹងភាពមិនប្រក្រតីនៅក្នុងពន្ធនាគារវិញម្ដងបាទអតីតអ្នកជាប់ឃុំមួយចំនួនបានទម្លាយឲ្យដឹងអំពីភាពមិនប្រក្រតីជាច្រើននៅក្នុងពន្ធនាគារព្រៃសរនិងពន្ធនាគារបេស៊ីដូចជាការផ្ដល់របបអាហារគ្មានស្តង់ដានិងការលក់ដូរឥវ៉ាន់មានតម្លៃថ្លៃជាដើមពួកគាត់ស្នើឲ្យពន្ធនាគារបញ្ចុះតម្លៃឥវ៉ាន់ដើម្បីជួយកាត់បន្ថយការចំណាយនិងបញ្ហាលំបាកលំបិនរបស់អ្នកជាប់ឃុំរាយមន្ត្រីនយោបាយកឋានពន្ធនាគារនៃក្រសួងមហាផ្ទៃអះអាងថាតម្លៃអាវ៉ាន់នៅក្នុងពន្ធនាគារមិនថ្លៃហួសហេតុដោយការចោទប្រកាន់នោះឡើយបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះបញ្ហារបបអាហារមិនគ្រប់គ្រាន់និងគ្មានអនាម័យត្រឹមត្រូវព្រមទាំងការលក់ដូរអាវ៉ាន់នៅក្នុងតម្លៃខ្ពស់ហួសហេតុគឺជាបញ្ហាលេចធ្លោមួយនៅក្នុងចំណោមបញ្ហាធំធំជាច្រើនទៀតនៅក្នុងពន្ធនាគារព្រៃសរនិងពន្ធនាគារបេស៊ីអតីតអ្នកជាប់ទោសចាត់ទុកថាបញ្ហាទាំងនេះគឺជាការរំលោភសិទ្ធិនិងជាការបឺតជញ្ជក់ឈាមអ្នកជាប់ឃុំធ្ងន់ធ្ងរអតីតអ្នកជាប់ឃុំមួយរូបដោយសារការតវ៉ាខាងមុខស្ថានទូតចិនគឺលោកសីសាទផារៀបរាប់ថាការគ្រប់គ្រងពន្ធនាគារបេស៊ីគ្មានស្តង់ដារត្រឹមត្រូវនោះទេបណ្ដាលឲ្យអ្នកទោសរងទុក្ខវេទនាជាខ្លាំងលោកស្រីបន្តថារបបអាហារដែលពន្ធនាគារផ្ដល់ឲ្យអ្នកទោសគឺខ្វះខាតនិងគ្មានអនាម័យឡើយដូច្នេះអ្នកទោសត្រូវបង្ខំចិត្តចំណាយលុយច្រើនសម្រាប់ទិញអីវ៉ាន់និងម្ហូបអាហារនៅក្នុងពន្ធនាគារដែលមានតម្លៃខ្ពស់ហួសហេតុអ្នកតវ៉ាទាមទារយុត្តិធម៌សង្គមរូបនេះចោទថាអាជីវកម្មលក់ដូរនៅក្នុងពន្ធនាគារពេស៊ីនោះគឺជារបស់ប្រធានពន្ធនាគារលោកឈឹមធីតានិងមន្ត្រីពន្ធនាគារផ្សេងៗទៀត
โดยที่บิเจงกลาคาโลนะครั้งแต่พรามปอนใบเรยตีคือขนมนกผมใบปอนตักไทยไอ้นั่งสตัมโดบวนปอนพรามรอยคือระบอทไลต์ต่างอ๋อยังต้องชอบหมองมีกูทไลต์ได้มากระชับมาปอนพรามตั้งปีปอนนะขนมนกไปโฮบายนั่งมาเหม็นโฮแต่เหม็นเนี่ยไอ้เด็กคือเมียนเนี่ยโตขึ้นอ่อนๆนั่งมาโฮจมูกขนมได้จังคือระบอนั่งคือโฮมาโดคือพรามกระชับหรือปั่นใบกระชับไปปั่นกรุบไอ้ที่มูเตียตักพักปุกขนมรองตกครั้งนะตักตั้งเกมาโดบวนปอนนะขนมนกអពីលិតនឹងអាមេរិកឡះនឹងក្រៅពីនេះលោកស្រីសាទផាអះអាងថាមន្ត្រីពន្ធនាគារពេស៊ីបានប្រើគ្រប់វិធីដើម្បីរកលុយពីអ្នកទោសដូចជាការយកលុយថ្លៃប្រើចង្ក្រានដាំស្លប1ខែ80000រៀលយកលុយពីសាច់ញាតិដែលចូលសួរសុខទុក្ខម្នាក់40000រៀលនិងការហាមឃាត់មិនឲ្យសាច់ញាតិផ្ញើបន្លែត្រីសាច់ពីខាងក្រៅជាដើមព្រោះខ្លាចលោកអីវ៉ាន់នៅក្នុងពន្ធនាគារមិនដាច់ខ្ញុំចង់ឲ្យពន្ធនាគារហ្នឹងកុំជក់ឈាមអ្នកទោសពេកដោយសារអ្នកទោសសតនអត់និយាយទៅជក់ឈាមហ្មងឲ្យក្នុងពន្ធនាគារគាត់ពុករលួយហ្មងគាត់លក់ថ្លៃអ្នកទោសគាត់អត់មានថវិកាទិញអីហូបទេនិយាយទៅអ្នកខ្លះរត់ទៅលួយទិញតែអំបិលហូបក៏គ្មានផងអំបិលក៏ថ្លៃដែរអំបិលមកចប់4000ហើយអំបិលក្រៅតែមកចប់តែប្រមាណចុះមក500000ហ្នឹងពួកខ្ញុំទាមទារឲ្យចុះអីវ៉ាន់នៅក្នុងពន្ធនាគារពេស៊ីហ្នឹងឲ្យអ្នកទោសបានទិញហូបផងហើយបើសិនតែគាត់លក់ថ្លៃគេអ្នកទោសក្រុមគ្រួសារគាត់ឲ្យលុយទៅអត់ចាយបានមួយថ្ងៃទេជាសេះខ្ញុំលុយទៅនឹងបានតែ2 3ថ្ងៃអស់ហើយ30-40,000អីនោះព្រោះរបស់ថ្លៃដូចគ្នានេះដែរសមាជិកក្រុមយុវជនលោកស្រីឈឿនដារាវីដែលជាប់ពន្ធនាគារ15ខែដោយសារការតវ៉ាអហិង្សាទាមទារឲ្យដោះលែងលោករងឈុនលើកឡើងថានៅក្នុងពន្ធនាគារពេស៊ីបានខ្លាយជាកន្លែងរកស៊ីដ៏សំខាន់របស់មន្ត្រីពន្ធនាគារគ្រប់ជាន់ថ្នាក់ដោយមិនខ្វល់អំពីជនជាប់ឃុំកំពុងជួបការលំបាកនោះទេចាងវាងមន្ត្រីថ្នាក់ក្រោមគាត់ទៅដល់គឺចែកគេរងទីត្មងដូចបងស៊ីនលក់ហៅលក្ខណៈចាប់ហួយគឺខាងវាងហ្នឹងទៅមហោបេត្រឹកអីមានអីទេកញ្ចក់មានបាយមានអីហ្នឹងអាហ្នឹងថ្នាក់ក្រោមគាត់អញ្ចឹងទៅតាមទឹកលក់ហ្នឹងគឺមន្ត្រីផ្សេងនិយាយថាគឺចែកគេរងទីអញ្ចឹងរហូតដល់ហាមឃាត់ឬអ្នកតោះគាត់ធ្វើអីលក់អញ្ចឹងទៅបើសិនជានៅខាងបងស៊ីនហ្នឹងមានរបស់ហ្នឹងគឺគេហាមឲ្យធ្វើលក់ទេបាយសល់របស់គេអញ្ចឹងណាតាកតូនករណីនេះវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតាកតងសុំការឆ្លើយតបពីប្រធានពន្ធនាគារពេស៊ីលោកឈឹមធីតាបានដល់ហើយទេរីឯនៅក្នុងពន្ធនាគារព្រៃសរផ្នែកបរោះហៅថាម៉ូ2វិញមានសមាជិកក្រុមយុវជនខ្មែរថៅរៈលោកហ៊ុនវណ្ណៈដែលធ្លាប់ជាប់ពន្ធនាគារ15ខែដោយសារការតវ៉ាអហិង្សាដែរនោះឲ្យដឹងថារយៈពេល3ខែចុងក្រោយនេះពន្ធនាគារព្រៃសរម៉ូ2ហាក់ដូចជាមានការកែប្រែទៅរកភាពល្អប្រសើរច្រើនបន្ទាប់ពីសកម្មជនដែលជាប់ឃុំនាំគ្នាតវ៉ាជាបន្តបន្ទាប់លោកបញ្ជាក់ថារបបអាហារអាចទទួលយកបានចំណែកការលក់ដូរអីវ៉ាន់វិញនៅតែមានតម្លៃខ្ពស់ជាងខាងក្រៅប៉ុន្តែមិនថ្លៃខ្លាំងហួសហេតុនោះទេទោះយ៉ាងណាលោកចង់ឃើញពន្ធនាគារព្រៃសរកែលម្អបន្ថែមទៀតដោយជការពង្រឹងការផ្តល់សេវាសុខាភិបាលឲ្យបានត្រឹមត្រូវស្មើភាពនិងគ្មានការរើសអើងពង្រឹងការផ្តល់ជំនាញវិជ្ជាជីវៈដល់ជនជាប់ឃុំព្រមទាំងលុបបំបាត់អំពើពុករលួយគ្រប់ប្រភេទពីមន្ត្រីពន្ធនាគារពន្ធនាគារខ្លួនឯងគឺជាកន្លែងដែលដល់គំរូអក្រក់ទៅដល់អ្នកទោសទៅវិញមានន័យថាអ្នកទោសគាត់ចាត់ទុកមន្ត្រីជាមនុស្សដែលចេះដឹងច្បាប់ណាគាត់តែពេលដែលគាត់ជាប់ទោសគាត់ឃើញមន្ត្រីពុករលួយឃើញមន្ត្រីហ្នឹងធ្វើខុសច្បាប់ដូចទៅនឹងអ្នកទោសទូទៅដែរតែអញ្ចឹងទង្វើរបស់មន្ត្រីហ្នឹងវាជាគំរូអក្រក់ទៅដល់អ្នកទោសផ្សេងទៀតអញ្ចឹងមនុស្សដែលប្រព្រឹត្តខុសហើយគេបញ្ជូនទៅពន្ធនាគារហ្នឹងមិនបានឲ្យគាត់មានចំណេះដឹងឲ្យគាត់រៀនសូត្រវិជ្ជាជំនាញអីទេប៉ុន្តែបែរទៅជារៀនសូត្រពីគំរូអក្រក់គំរូដែលចំណត់យកលុយឲ្យគំរូដែលក៏លួយដែលមន្ត្រីពន្ធនាគារនឹងបរហាទៅដល់គាត់ក្រៅពីនេះអតីតអ្នកជាប់ឃុំទាំងនេះបានទម្លាយអំពីភាពមិនប្រក្រតីជាច្រើនទៀតនៅក្នុងពន្ធនាគារព្រៃសរនិងពន្ធនាគារពេស៊ីដូចជាលបែងស៊ីសងវាយទាត់ធាក់មានអំពើពុករលួយការឃុំអ្នកទោសលើកំណត់ការផ្ដល់សេវាសុខាភិបាលមិនត្រឹមត្រូវនឹងគ្មានការបណ្ដោះបណ្ដាលជំនាញវិជ្ជាជីវៈដល់អ្នកទោសជាដើមពួកគាត់ស្នើសុំឲ្យរដ្ឋាភិបាលជួយកែលម្អស្ថានភាពនៅក្នុងពន្ធនាគារឲ្យបានប្រសើរជាងមុនមាត្រា2នៅក្នុងច្បាប់ស្ដីពីពន្ធនាគារឆ្នាំ2012ចែងថាច្បាប់នេះមានគោលដៅអប់រំកែប្រែនិងស្ដារនីតិសម្បទាដើម្បីធ្វើសមាហរណកម្មជនជាប់ឃុំទៅក្នុងសង្គមវិញនិងទប់ស្កាត់បទល្មើសសាជាថ្មី
អ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកដុតសាវណ្ណាឆ្លើយតបថាការលក់ដូរអីវ៉ាន់នៅក្នុងពន្ធនាគារមិនថ្លៃហួសហេតុពេកនោះទេហើយថាវាជាទីផ្សារដែលអ្នកលក់និងអ្នកទិញបានព្រមព្រៀងគ្នាគេអត់មានបខំឲ្យគាត់ទិញណាគេអត់មានបខំឲ្យគាត់ទិញទេបើគាត់ចង់ហូបគាត់គិតថាណាអត់បានឲ្យហូបមិនរបបគេចែកឲ្យហូបរាល់ថ្ងៃមិនវិញគេឲ្យគាត់ទីទទួលបាទបើតម្រូវការគាត់ខ្ពស់ពេកហើយរបបគេទូទៅវាអញ្ចឹងឥឡូវធ្វើម៉េចយើងមិនមែនពង្រើកតាឥឡូវខ្ញុំសូមបញ្ជាក់រឿងរបបរូបធម្មមហាហ្នឹងក៏យើងកំពុងតាក់តែងឲ្យមានស្តង់ដារដែរណាកាលពីថ្ងៃទី16ខែវិច្ឆិកាលោកនុតសាវណ្ណាក៏បានចេញសេចក្តីថ្លែងការណ៍ច្រានចោលចំពោះការចោទប្រកាន់របស់សកម្មជនសង្គមទាំងនេះថាធ្វើឡើងដោយចេតនាមិនស្មោះត្រង់និងឆ្លៀតឱកាសកេងចំណេញនយោបាយលោកបញ្ជាក់ថាពន្ធនាគារជាកន្លែងឃុំឃាំងមនុស្សជាកន្លែងអប់រំកែប្រែអ្នកទោសឲ្យក្លាយជាពលរដ្ឋល្អតែមិនមែនជាកន្លែងរស់នៅសុខស្រួលមានអាហារឆ្ងាញ់ឆ្ងាញ់មានសេវាសុខាភិបាលដូចនៅក្នុងសហគមន៍នោះទេលោកថែមទាំងប្រមានអតីតអ្នកជាប់ឃុំដែលរិះគន់ភាពមិនប្រក្រតីនៅក្នុងពន្ធនាគារនេះថាប្រយ័ត្នប្រឈមនឹងវិធានការច្បាប់ដែលឈានដល់ការនាំខ្លួនមកឃុំនៅក្នុងពន្ធនាគារវិញជាយថាហេតុប៉ុន្តែអតីតអ្នកជាប់ឃុំឆ្លើយតបថាអាជ្ញាធរពន្ធនាគារគួរតែទទួលស្គាល់ការពិតនិងខិតខំកែលម្អចំណុចខ្វះខាតឲ្យប្រសើរឡើងជាជាងគ្រាន់តែនិយាយការពីនិងលៀបពណ៌អ្នកជាប់ឃុំជាសកម្មជនសង្គមពន្ធនាគារនៅទូទាំងប្រទេសគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងមហាផ្ទៃដែលមានលោកសខេងជារដ្ឋមន្ត្រីចាប់តាំងពីឆ្នាំ1993មករយៈពេលជិត30ឆ្នាំមកនេះពន្ធនាគារនៅតែត្រូវបានក្រុមអង្គការជាតិនិងអន្តរជាតិរិះគន់ថាគ្មានស្តង់ដារត្រឹមត្រូវបណ្តាលឲ្យជនជាប់ឃុំរងទុក្ខវេទនានិងរំលោភសិទ្ធិពួកគេធ្ងន់ធ្ងរដោយសារកង្វះការយកចិត្តទុកដាក់របស់លោកសខេងនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតទទួលស្គាល់ថារបបអាហារនៅក្នុងពន្ធនាគារពិតជានៅមានកម្រិតដូច្នេះអ្នកជាប់ឃុំដែលមានលទ្ធភាពតែងតែចំណាយលុយច្រើនទិញម្ហូបអាហារនៅខាងក្នុងពន្ធនាគារលោកបន្តថាបញ្ហាទំនិញនៅក្នុងពន្ធនាគារថ្លៃនិងបញ្ហារបបអាហារនេះត្រូវបានជន់ជាប់ឃុំរិះគន់ជាយូរមកហើយដូច្នេះលោកយល់ថាពន្ធនាគារគួរតែពិនិត្យនិងដោះស្រាយបញ្ហានេះដើម្បីជួយសម្រួលដល់ជនជាប់ឃុំអ្នកជាប់ឃុំយើងឃើញថាគាត់អស់សិទ្ធិតែតឡាកាដែលត្រូវបានដកហូតទេជាពិសេសគឺសិទ្ធិដាហើហើយនិងសិទ្ធិមួយចំនួនទៀតដែលតឡាកាដកហូតក្រៅពីនឹងគឺគាត់មានសិទ្ធិដូចពលរដ្ឋដទៃទៀតទទួលបានអាហារគ្រប់គ្រាន់ទទួលបានសេវាសុខភាពទទួលបានការហាត់ប្រានដើម្បីកាយសម្បទាផ្សេងផ្សេងទៀតគឺចិត្តដូចពលរដ្ឋដទៃបាទអញ្ចឹងកាលណាថាយើងលក់តម្លៃខ្ពស់តែវាប៉ះពាល់ទៅដល់ការទិញរបស់គាត់អានឹងក៏ជាការរំលោភសិទ្ធិរបស់គាត់មួយដែរអតីតអ្នកជាប់ឃុំជាសកម្មជនដែលទើបចេញពីពន្ធនាគារទាំងនោះអះអាងថានឹងតស៊ូមតិដោយសន្តិវិធីទាមទាររដ្ឋាភិបាលជួយពិនិត្យកែប្រែអំពីបញ្ហាដែលក្រុមអ្នកទោសកំពុងប្រឈមនៅក្នុងពន្ធនាគារនោះដោយមិនរាថយឡើយពួកគាត់យល់ថាប្រសិនបើរដ្ឋាភិបាលមិនជួយកែប្រែស្ថានភាពនៅក្នុងពន្ធនាគារទេនឹងបង្កឲ្យមានអំពើអយុត្តិធម៌និងការឈឺចាប់ខ្លោចផ្សាដល់មនុស្សកំពុងជាប់ឃុំរាប់ម៉ឺននាក់និងក្រុមគ្រួសាររបស់ពួកគេផងដែរខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាឡូណានៀងប្រិមម្នាក់ស្ដាប់ជាទីមេត្រីរឿងរ៉ាវទាក់ទងទៅនឹងការធ្វើទរណកម្មមើលអនិច្ចជនពីសំណាក់អតីតមេ PM ក្រុងក្រចេះលោកទេពហ៊ុយបានម្ដាយក្មេងស្រីម្នាក់ដែលរងទរណកម្មពីក្រុមរបស់លោកទេពហ៊ុយដែលជាអតីតមេបញ្ជាការរងកងរាជអាវុធហត្ថក្រុងក្រចេះហាក់បានស្ងប់ចិត្តខ្លះក្រោយពេលតឡាការសម្រេចឃុំខ្លួនមេ PM រូបនេះនឹងគូកនដើម្បីឲ្យទទួលខុសត្រូវចំពោះទង្វើអសិលធម៌របស់ខ្លួនស្ត្រីរូបនេះបានសម្រាប់ចេញមុខតតាំងប្តឹងមេ PM រូបនេះទៅតុលាការដោយមិនព្រមបោះបង់ចោលនោះឡើយបើទោះបីជាភិក្ខីលោកទេពហ៊ុយជាអ្នកប្រព្រឹត្តហិង្សាបានបញ្ជូនមនុស្សឲ្យទៅចរចាបញ្ចប់រឿងក្រៅប្រព័ន្ធតុលាការយ៉ាងណាក៏ដោយ
តឡាកាបានចាត់ប្រកាន់លោកទិបហុយពាក់ព័ន្ធទៅនឹងការវាយធ្វើទរណកម្មក្មេងស្រីវ័យ12ឆ្នាំ2នាក់ដោយបានធ្វើឲ្យរបួសធ្ងន់បញ្ច្រកលាមកឆ្កែបង្ខំឲ្យថ្វាយបង្គំភ្នៅខ្មោចឆ្កែនិងដេកហាលភ្លៀងឲ្យភ្នៅឆ្កែស្ទើរពេញមួយយប់ក៏ដោយបានអ្នកស្រីសុជវិរីកាព័រមេនីស្ត្រីជាម្ដាយរំពឹងថាតុលាការខេត្តក្រចេះនឹងផ្ដល់យុត្តិធម៌ដល់គ្រួសាររបស់លោកស្រីត្បិតលោកស្រីមិនចង់បានអ្វីទាំងអស់ក្រៅតែពីនាំខ្លួនអ្នកប្រព្រឹត្តល្មើសទៅផ្ដន្ទាទោសតាមច្បាប់លោកស្រីកិនស្រីតបជាម្ដាយរបស់ក្មេងស្រីរងគ្រោះថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាលោកស្រីខ្លោចចិត្តអាណិតកូនស្រីនៅពេលដែលបានដឹងថានាងរងការវាយដំការធ្វើបាបយ៉ាងអមនុស្សធម៌ពីក្រុមរបស់លោកទេពហ៊ុយលោកស្រីរៀបរាប់ទាំងអួលដើមកថាក្តីឈឺចាប់និងអាណិតស្រឡាញ់កូនស្រីបានជំរុញឲ្យលោកស្រីហ៊ានចេញមុខប្តឹង PM ក្រុងក្រចេះទៅតុលាការដោយសារតែកូនខ្ញុំស្រឡាញ់ស្មារតីជីវិតទៅពេលខ្ញុំលើអញ្ចឹងខ្ញុំទទួលយកអត់បានឲ្យតែបានយុត្តិធម៌ឲ្យកូនខ្ញុំអត់ខ្លាចទេខ្ញុំថាទុំមកទាំងហ៊ានងាប់ក៏ខ្ញុំចូលដែរខ្ញុំឈឺចាប់ណាស់ខ្ញុំថាទៅកុំបាយកូនខ្ញុំមកបាយខ្ញុំទៅមកទៅខ្ញុំទទួលយកទាំងអស់កុំឲ្យទៅដល់បាបកូនខ្ញុំទោះខ្ញុំខប៉ុណ្ណាក៏ខ្ញុំមិនដែរផើបើហឹងសាកដល់ឆ្នាក់បាយកូនខ្ញុំទៅខអាចកែបើចន់ក្បាលទៅនឹងអត់នឹងអីអត់ពេលទេទៅពេលខ្ញុំនៅឃើញរឿងហ្នឹងខ្ញុំច្អែតខ្ញុំថាមកពីខ្ញុំខក្រោយមានបណ្ដឹងពីគ្រួសារក្មេងស្រី2នាក់កំពុងសម្បត្តិកិច្ចខេត្តព្រះវិហារបានចាប់ខ្លួនបញ្ជូនមេបញ្ជាការកងរាជអាវុធហត្ថក្រុងក្រចេះលោកទីបហ៊ុយនិងមេបញ្ជាការរងលោកគឹមសវណ្ណរិទ្ធជាគូកនទៅឃុំខ្លួននៅពន្ធនាគារខេត្តនេះកាលពីថ្ងៃទី1ខែវិច្ឆិកាក្នុងសំណុំរឿងវាយធ្វើបាបក្មេងស្រីអនិតិជន2នាក់តុលាការចោទប្រកាន់លោកហេងហ៊ុយពីបទទារុណកម្មនិងអំពើឃោឃៅមានស្ថានទម្ងន់ទោសហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងគំរាមកំហែងឋាននឹងសម្លាប់ទៅតាមមាត្រា211 219និង233នៃក្រមព្រហ្មទណ្ឌវីដេអូខ្លីៗដែលគេចែកចាយតៗគ្នាក្នុងបណ្ដាញសង្គមបង្ហាញឲ្យឃើញក្មេងស្រី2នាក់ចោទប្រកាន់លោកទីបហ៊ុយនិងគូកនថាបានវាយធ្វើបាបទាត់ធាក់បង្ខំបញ្ច្រកលិមួចឆ្កែបង្ខំឲ្យដេកឱបភ្នូខ្មោចឆ្កែហាលភ្លៀងស្ទើរពេញមួយយប់និងគំរាមបាញ់សម្លាប់ចោលក្មេងស្រីទាំងពីរអះអាងថាអំពើហិង្សាទៅលើពួកនាងកើតនៅក្រោយពេលដែលលោកហេងហ៊ុយចោទថាពួកនាងបានធ្វើឲ្យងាប់សត្វឆ្កែរបស់លោកក្មេងស្រីទាំងពីរនាក់មានអាយុ12ឆ្នាំជាបងប្អូនជាដូនមួយនឹងគ្នារស់នៅភូមិកញ្ចរឃុំកញ្ចរស្រុកឆ្លងខេត្តក្រចេះជាអ្នកធ្វើការងារតាមផ្ទះឬជាកូនឈ្នួលនៅក្នុងផ្ទះរបស់លោកទេពហ៊ុយស្ត្រីជាម្ដាយដដែលបន្តថាមកដល់ពេលនេះលោកស្រីនៅតែនឹកឃើញសម្ដីរបស់កូនដែលរៀបរាប់ពីការវាយធ្វើបាបដោយក្រុមរបស់លោកទេពហ៊ុយកូនខ្ញុំថាគេវាយក្បាលនឹងចាញ់មកទីចាញ់មកហើយគេបោចតក់ហើយគេឲ្យដេញហោធៀងដេញឲ្យខ្មោចខ្នោខ្មោចឆ្កែហើយគេប្រឆោតថាពេលណាខ្ញុំបានទៅលើភ្លៀងខ្ញុំចាញ់ស្គួតអមខ្ញុំថាអត់ចាញ់ទេខ្ញុំឲ្យទៅនឹកឃើញកូនខ្ញុំទីអត់ឆ្កែខ្ញុំដេញតែខ្ញុំឲ្យយកខ្ញុំនឹកឃើញតែកូនខ្ញុំមានទឹកអាយុ12ឆ្នាំហ្នឹងកូនខ្ញុំថាប៉ុណ្ណាខ្ញុំមកចែកឋានទីទួញដល់កូនខ្ញុំទីចុះស្មមមកគេវាយដំចាំទីអត់ដល់ទី3នេះគឺខ្ញុំនឹងខ្ញុំខោចាស់ណាលោកស្រីកិនស្រីតបរំលឹកថាជីវភាពក្រីក្រពេកស្របពេលដែលមានវិបត្តិជំងឺ COVID-19 នៅពេលដែលកូនស្រីមិនអាចទៅសាលារៀនបានផងកូនស្រីរបស់លោកស្រីបានបង្ខំចិត្តទៅធ្វើការនៅផ្ទះលោកទេពហ៊ុយអូថ្ងៃខ្ញុំយកកូនខ្ញុំទៅហ្នឹងខ្ញុំនិយាយមួយប្រពន្ធគាត់ហើយប្រពន្ធគាត់ហ្នឹងក៏ចោទចំនួនមកសួរខ្ញុំថាបងបើកូនបងអញធ្វើខុសខ្ញុំអាចបដៅមកថាបន្តិចបន្តួចចេះប្រចោតតិចតួចអីបានអត់ខ្ញុំថាបងមកធ្វើពាក្យសំដីបងឯងថាចាស់មកចាស់ខ្ញុំអត់ខឹងទេប៉ុន្តែខ្ញុំសុំតែម្យ៉ាងគាត់កុំប្រើអំពើហិង្សាមកលើកូនខ្ញុំកុំបែកបន់ចំធាក់កូនខ្ញុំប្រពន្ធលោកទេភុយហ្នឹងក៏គាត់និយាយថាអូអត់ទេបងគ្រួសារខ្ញុំគ្រួសារកាន់ធោកាន់អាអត់អ្នកប្រើអំពើហិង្សាទេហើយខ្ញុំក៏មានភាពកក់ក្ដៅដែរដែលបានគេនិយាយអញ្ចឹងគ្រួសាររបស់លោកស្រីស្រីតបកាន់បានក្រីក្រកម្រិត1និងមិនមានមុខរបរច្បាស់លាស់ទេជាទូទៅលោកស្រីនឹងប្តីតែងតែទៅស៊ីឈ្នួលជាជាប់កៅស៊ូដាំដំឡូងដកដំឡូងកាប់ឆ្កាព្រៃធ្វើជាងសំណង់និងការងារប្រើកម្លាំងផ្សេងៗទៀតឲ្យតែមានអ្នកជួលបន្ថែមលើជីវភាពក្រីក្រ
គ្រួសារនេះជំពាក់បំណុលរាប់ពាន់ដុល្លារទៀតទាំងបំណុលស្ថាប័នមីក្រូហិរញ្ញវត្ថុនិងអ្នកចងការប្រាក់ឯកជនក្នុងដំណាក់កាលវិបត្តិជំងឺ Covid-19 គ្រួសារនេះបានប្រាក់ឧបត្ថម្ភប្រមាណ30ម៉ឺនរៀលនៅក្នុងមួយខែប៉ុន្តែប្រាក់ទាំងនោះមិនបានប្រើប្រាស់សម្រាប់ផ្គត់ផ្គង់តម្រូវការប្រចាំថ្ងៃទេគឺបានត្រឹមតែបង្គ្រប់ប្រាក់សម្រាប់សងបំណុលស្ត្រីក្រីក្រមិនចេះអសរនិងមានកូន6នាក់នៅក្នុងបន្ទុករូបនេះអំពាវនាវដល់ស្ត្រីជាម្ដាយនិងស្ត្រីទូទៅឲ្យក្លាហានចេញមុខតតាំងករណីអំពើហិង្សាឬអំពើអយុត្តិធម៌ខ្ញុំយល់ថាខ្ញុំគួរតែហ៊ានប្រឈមមុខគួរតែចេញរយយុត្តិធម៌ឲ្យកូនអត់ត្រូវនៅសងំស្ងៀមចង់គេធ្វើបាបកូនមិនអាចក៏ធាននឹងគេព្រោះដើម្បីយុត្តិធម៌កូនយើងអំអ្នកគ្រប់គ្រងអ្នកធ្វើការតាមផ្ទះអ្នកស្រីវុនសំភ័សកោតសរសើរសេចក្តីក្លាហានរបស់លោកស្រីគិនស្រីតបដែលហ៊ានតតាំងដើម្បីយុត្តិធម៌សម្រាប់កូនស្រីទោះបីដឹងថាត្រូវប្រឈមមុខនឹងអ្នកមានប្រាក់មានអំណាចអ្នកស្រីថានេះជាជ្រុងតូចមួយនៃអំពើហិង្សាឬការរំលោភបំពានស្ត្រីនិងក្មេងស្រីនៅក្នុងវិស័យការងារតាមផ្ទះគាត់ជាគំរូសម្រាប់ក្មេងស្រីឬក៏កម្មករសកលតាមផ្ទះដទៃទៀតដែលហ៊ានក្រោកឈរហ៊ាននិយាយអំពីបញ្ហាពួកគាត់ទម្រាំតែគាត់ផ្ទុះចេញនូវបញ្ហានេះមិនដឹងថាគាត់មានរឿងអីនៅពីក្រោយនឹងទៀតទេទម្រាំគាត់ហ៊ានតែចេញចំណែកនាយករងទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាស្ថានភាពគ្រួសាររបស់លោកស្រីគិនស្រីតបនេះឆ្លុះបង្ហាញពីពលរដ្ឋជាច្រើនផ្សេងទៀតដែលជួបការលំបាកខ្លាំងក្នុងជីវភាពនិងភាពប្រថុយប្រថានបញ្ជូនកុមារទៅរកការងារធ្វើដែលប្រឈមនឹងគ្រោះថ្នាក់និងត្រូវបោះបង់ការសិក្សាលោកបន្តថារដ្ឋាភិបាលត្រូវធានាការពារក្មេងស្រីពីអំពើហិង្សានិងការបៀតបៀនទាំងឡាយពីបើសិនជាមានការរំលោភបំពានអានឹងត្រូវតែមានការអនុវត្តតាមផ្លូវច្បាប់ណាឲ្យបានតឹងរឹងតើតោះនឹងការអនុវត្តច្បាប់នេះអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃគឹមខឿនធ្លាប់បញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីថាសមត្ថកិច្ចតែងចាត់ទុកករណីអំពើហិង្សាលើស្ត្រីជាសំណុំរឿងអតិភិបនិងមិនលើកលែងទៅដល់អ្នកប្រព្រឹត្តល្មើសឡើយបើទោះជាយ៉ាងណាអ្នកការពារសិទ្ធិមនុស្សនិងការពារសិទ្ធិស្ត្រីនិងក្មេងស្រីធ្វើការងារនៅតាមផ្ទះនៅតែអះអាងថាករណីអយុត្តិធម៌ជាច្រើនតើតោះនឹងអំពើហិង្សាការបំពានរាងកាយនិងផ្លូវភេទប្រព្រឹត្តដោយអ្នកមានអំណាចមានប្រាក់មានឥទ្ធិពលនៅក្នុងសង្គមត្រូវអាជ្ញាធរមើលរំលងនៅពេលដែលជនរងគ្រោះស្ថិតនៅក្នុងភាពភ័យខ្លាចមិនហ៊ានចេញមុខតតាំងឬចេញមុខតតាំងដែរប៉ុន្តែអាជ្ញាធរសមត្ថកិច្ចទម្លាក់ចោលមិនបន្តនីតិវិធីដើម្បីនាំយកអ្នកប្រព្រឹត្តល្មើសទៅទទួលទោសតាមច្បាប់ឡើយងាកមកគ្រួសាររបស់ក្មេងស្រីដែលត្រូវក្រុមលោកទេពហ៊ុយធ្វើបាបនេះវិញលោកស្រីគិនស្រីតបដែលបាក់ស្បាតអះអាងថាលោកស្រីលែងហ៊ានឲ្យកូនទៅធ្វើការងារតាមផ្ទះទៀតហើយលោកស្រីកំពុងតាក់ទងសុំអង្គការសង្គមស៊ីវិលជួយឧបត្ថម្ភឲ្យកូនស្រីបានទៅរៀននៅតាមសាលារបស់អង្គការទាំងនោះដែលមានការឧបត្ថម្ភទាំងសម្ភារៈសិក្សានិងអាហារហូបចុកខាងអង្គការស្នើទៅឲ្យគាត់ទៅរៀនអញ្ចឹងគាត់ថាគាត់ព្រមតែពេលឥឡូវគាត់ថាគាត់អត់ចង់បែកពីខ្ញុំគាត់ខ្លាចគាត់ចង់ទៅរៀនណាលោកស្រីថានឹងប្រឹងប្រែងឲ្យកូនបានទៅរៀនដើម្បីឲ្យកូនកូនបានចេះដឹងដោយសង្ឃឹមថាកូននឹងមានអនាគតល្អជាងពេលបច្ចុប្បន្ននេះនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington បាទលោកនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លានឃ្លាតឡើយខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃ